ខ្ញុំសូមទទួលសារភាពថាទោះបីជាខ្លួនស្លាប់ទៅជាខ្មោចបិសាចក៏ដោយក៏ខ្ញុំនៅតែចេះប្រចាំនឹងប្តីជាប់ចិត្តនឹងត្រីថ្លៃខ្ញុំសូមគឺជាអំណោយដែលប្រពន្ធជាបណ្ដោយចិត្តនៃបងតែមួយបានផ្ដល់ឲ្យបងដោយបងនឹកគិតទៅប្រពន្ធដើមជាតារាបានជាបងថ្នាក់ថ្នមចំប៉ាដែលជាប្រពន្ធក្រៅយ៉ាងនេះតាមការពិតពេលណាដែលបងបីត្រកងនាងចំប៉ាបងតែងតែនឹកស្រមៃដល់ទេពអប្សរាដែលគ្មានស្ត្រីណាប្រដូចបានឡើយបរោះរ
Thank you.
khiêm tự kênh chất sân chú mới bong phong bán tí. Má ôn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.